ចេតនាថ្លៃថ្លាផ្សារជួបញ្ញាមេដុងជ្រៀងថ្លាស្គាល់មិនស្គាល់ខ្មាំងសូប្រឹងលេះច្បាំងដនដើមកំសិនចេតនាសំពនគឺផ្ដើមពីចិនមេដុងដងសិនរីខំប្រឹងត្រេរីពិចារណាកែគន្ធាស្រុកខ្មែរត្រូវដោះយ៉ាងណាសំពន់មានជាមេដងប្រសាគុំឡើងបំរើមនុស្សសញ្ចេតនាសំពនកម្មឆ្កាណាមអំពើលោអុយជាបវោសំពនរួមចិនសំពនរួមចិនមេដុងតែមួយសំពនរួមជួ